I would freaking well say so. ជំរាបសួរប្រិយមិត្តដែលជុំតាមដានទស្សនាវីដេអូសម្រាប់រឿងជីទីមេត្រីរឿងកំ្លែងថ្មីមានចំណងជើងថា Death Become Her ដែលវានិយាយអំពីពួកម៉ាក់ស្រីពីររូបដែលម្នាក់នឹងគាត់គឺជាតារាតួកូនដ៏ល្បីម្នាក់ទៀតគាត់គឺជាអ្នកនិពន្ធដ៏ល្បីពីរនាក់នឹងមិនដែលចេះត្រូវគ្នាទេហើយពួកគេនឹងគឺមានចិត្តចំណានចន្ទាឈ្នានីគ្នាខ្លាំងមែនទែនរហូតដល់ចុងក្រោយពួកគេក៏ស្វែងរកថ្នាំវេទមន្តមួយដែលជាថ្នាំរក្សាសម្រស់ឲ្យពួកគេនៅក្មេងជារៀងរហូតក៏ដូចជានៅជីវិតអមតៈដូច្នេះចង់ដឹងថាថ្នាំនោះគឺជាអ្វីទៅសូមទៅតាមដានទស្សនាជាមួយអ្នកមានទាំងអស់គ្នាគិនស្បើកផលិតដោយអ្នកជំនាញអាឡម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer តាមសាររឿងដំបូងឡើងគឺនៅខាងក្នុងរោងសម្ដែងល្ខោនមួយដែលតួអង្គស្រីរបស់យើងគាត់ឈ្មោះថា Madeline គាត់កំពុងតែបង្អួតរូបរាងកាយរបស់គាត់នៅខាងលើឆាកនឹងគាត់គឺជាតួកូនដ៏ល្បីមួយនៅខាងក្នុងទីក្រុងរបស់គេទន្ទឹមនឹងដែរដោយសារតែគាត់នឹងគឺជាតួស្រីមួយដែលលក្ខណៈសិចស៊ីហើយគឺជាតួស្រីមួយដែលតែងតែរីសំណាញ់មន្តស្នេហ៍របស់គាត់ដើម្បីទាក់ទាញយកបុរសសង្ហាក៏ដូចជាបរិះអ្នកមានអ្នកមាននៅខាងក្នុងទីក្រុងដូច្នេះមិនសូវជាមានមនុស្សស្រីនឹងចង់ឲ្យសង្សារខ្លួនឯងនឹងមកមើលតួអង្គស្រីនឹងប្រមាណទេនៅក្នុងចំណោមមហាជននឹងគឺមានពួកម៉ាក់របស់គាត់ដែលនាងមានឈ្មោះថាអិនណេះគាត់បាននាំសង្សាររបស់គាត់ឈ្មោះថាអាលិចហើយអាលិចនឹងវាគឺជាមនុស្សប្រុសមួយនឹងដែលគាត់គ្រាន់តែឃើញម៉ាដាលិនភ្លាមនឹងគឺគាត់ចាប់ដើម fall in love គឺគាត់កោតសរសើរនៅទេក៏សោសម្ដែងលកាច់រៀងរបស់នាងនៅខាងលើឆាកដែលធ្វើអិនណេះគឺនាងអត់សប្បាយចិត្តនោះទេនៅពេលដែលចាប់ការសម្ដែងភ្លាមនឹងពួកគេទាំងពីរនឹងក៏បានជួបគ្នាតែម្ដងហើយដូចជាការគិតរបស់អិនណេះនឹងក៏ដូចជាការដែលគេព្រួយបារម្ភរបស់មហាជននឹងម៉ាដាលិនគាត់បានឃើញអាលិចភ្លាមគឺគេចាប់ផ្ដើមគេហៅថាបង្ហាញរកពីរបស់គាត់ដើម្បីតាក់ទាញយកអាលិចដែលធ្វើឲ្យអិនណេះនឹងគឺនាងអត់សូវសប្បាយចិត្តនឹងទេអាលិចនឹងគាត់គឺជាដុកទ័រដែលរៀនតាក់ទងទៅនឹងផ្នែកកាយសម្ផស្សអញ្ចឹងហើយបានធ្វើឲ្យម៉ាដាលិននឹងគឺនាងចង់បានអាលិចនឹងខ្លាំងមែនទែនហើយកាន់អប្លង់មកយើងឃើញថាទំនាក់ទំនងរបស់ម៉ាដាលិនជាមួយនឹងអាលិចនឹងគឺពួកគេតែងតែជួបគ្នាហើយដោយសារតែអាការជួបគ្នារបស់អ្នកទាំងពីរនឹងធ្វើឲ្យអិនណេះនឹងគឺនាងអត់សប្បាយចិត្តនោះទេនាងក៏បានមកអង្គុយយំរៀបរាប់ប្រាប់ទៅអាលិចទៅតាមមូលហេតុដែលនាងនាំអាលិចទៅជួបម៉ាដាលិនព្រោះតែសង្សារប្រុសរបស់នាងពីមុនមកតែងតែម៉ាដាលិននឹងគឺនាងយកទៅធ្វើជាសង្សាររបស់នាងចិនិចនិយាយទៅលក្ខណៈថាឲ្យទៅអាណានដែលជាសង្សាររបស់ពួកម៉ាក់ខ្លួនឯងគឺគាត់ដណ្ដើមយកតែម្ដងណាហើយគាត់ចង់ដឹងថាតើអាលិចគឺគាត់អាចឆ្លងកាត់វិញ្ញាសានឹងបានអត់ហើយអាលិចក៏គាត់បានប្រាប់ទៅថាខ្លួនឯងកំព្រួយបារម្ភខ្លាំងពេកបងមិនទៅស្រឡាញ់ម៉ាដាលិននឹងទេបានកាន់ប្លង់ទៀតមកនឹងគ្រប់យ៉ាងនឹងគឺវាពិតជាដូចការកើតរបស់អឺនណេះនឹងមែនម៉ាដាលិនជាមួយអាលិចនឹងគេក៏បានរៀបការជាមួយគ្នាដែលធ្វើឲ្យអឺនណេះនឹងគឺនាងឈឺចុកចាប់ពើផ្សាខ្លាំងមែនទែនចាប់ពីពេលនោះមកនឹងការរស់នៅរបស់នាងនឹងក៏ប្រព្រឹត្តទៅពោពេញទៅដោយគេហៅថាសេចក្តីទុក្ខរៀមក្រំណាណាគេខ្លាំងនឹងដូចជាអឺនណេះអញ្ចឹងណារស់គំរោះដោយសារតែប្រុសនៅពេលដែលសង្សាររបស់គាត់ទៅបានរៀបការជាមួយនឹងម៉ាដាលិនទៅនាងបាក់ទឹកចិត្តហើយនាងខ្លាចទៅជាមនុស្សដបធាត់អាក្រក់កន្ទ្រក់រុះរោយតែម្ដងទៅគាត់ញ៉ាំអីនៅខាងក្នុងអាផាតមិនរបស់គាត់ទន្ទឹមនឹងនឹងដែរគាត់ក៏ព្រមចេញមកខាងក្រៅទេលុះទីបំផុតចុងក្រោយទៅនឹងបានប៉ូលីសនឹងមកនាំគាត់នឹងចេញពីអាផាតមិនហើយគំនុំនៅខាងក្នុងចិត្តរបស់គាត់គឺគាត់គិតថាគាត់នឹងរកវិធីសាស្ត្រយ៉ាងណានឹងសម្លាប់ម៉ាដាលិននឹងឲ្យបានហើយនៅក្នុងមជ្ឈមណ្ឌលដែលគេហៅថាបង្វឹកទឹកចិត្តឲ្យខ្លាចទៅជាមនុស្សល្អនឹងគឺរយៈពេលប្រហែលជា6 7ខែមកហើយនឹងអិនណេះនឹងគឺគាត់អត់មានភាពល្អប្រសើរតតសោះគឺគាត់នៅតែគិតថាគាត់នឹងចិញ្ចឹមចិត្តចង់សម្លាប់ម៉ាដាលិននឹងចោលតដែលរហូតដល់ចុងក្រោយទៅបានដុកទ័រក៏គាត់បានប្រាប់ថាឈប់ឲ្យអិនណេះនឹងគឺគេគិតអញ្ចឹងហើយនាងក៏មានអារម្មណ៍ថាអូខេនាងរស់នៅក្នុងអាសភាពនឹងវាយូរខ្លាំងពេកហើយនាងក៏រកឃើញវិធីសាស្ត្រថ្មីក្នុងការសងសឹកទៅម៉ាដាលិនបានរយៈពេល12ឆ្នាំកន្លងផុតមកនឹងយើងឃើញថាម៉ាដាលិនគឺនាងរស់នៅក្នុងវិមានដ៏ធំស្កឹមស្កៃពួកនាងគឺជាទូកណ្ដល់ល្បីល្បាញណាប៉ុន្តែប្តីរបស់នាងនឹងគឺគាត់រស់នៅពោពេញទៅដោយសេចក្តីទុក្ខវេទនាតែម្ដងហើយព្រោះយ៉ាងណឹងស្រាប់ហើយគាត់នឹងគឺមានភារៈធ្វើយ៉ាងណានឹងជួយថែរក្សាសម្រស់សង្សាររបស់គាត់ក៏ដូចជាប្រពន្ធរបស់គាត់ឲ្យនាងនៅក្មេងវ័យហើយម៉ាដាលិននឹងគឺនាងក៏ស្រឡាញ់រូបសម្រស់ខ្លួនឯងនឹងខ្លាំងមែនទែនតែម្ដងហើយហេតុដោយសារតែបញ្ហានឹងក៏ធ្វើឲ្យប្តីរបស់គាត់នឹងអត់គេហៅថាលែងរួមដំណេកលែងអីជាមួយនឹងគាត់តែម្ដងសប្តាហ៍នេះក៏លែងធ្វើជាដុកទ័រដែលធ្វើការតាក់ទងទៅនឹងការកែសម្ផស្សឲ្យគាត់ធ្វើជាដុកទ័រដែលជួយគេហៅថាតុបតែងខ្លួនរាងកាយនៃមនុស្សស្លាប់អញ្ចឹងព្រោះនៅស្រុកគេនឹងគឺគេមានអាសេវាកម្មធ្វើឲ្យមនុស្សស្លាប់នឹងគឺមុននឹងស្លាប់គឺគេតុបតែងកាយស្លៀកពាក់ខោនឹងឲ្យដូចជាតួកូនឲ្យដូចជាមនុស្សដ៏ល្អប្រពៃណាមួយអញ្ចឹងហើយពួកគេក៏លែងដេកជាមួយគ្នាដែរតំណងទាំងអស់នឹងហើយធ្វើសេចក្តីស្នេហារបស់គេទទួលបានព្រះឆាហើយល្ងាចនឹងពួកគេនឹងត្រូវទៅចូលរួមកម្មវិធីសម្ពោធសភៅរបស់អិនណាហើយពួកអិននោះបានឲ្យលិខិតអញ្ជើញមកម៉ាដាលីនហើយម៉ាដាលីនគឺគេបានធ្វើដំណើរទៅកន្លែងគ្លីនិកកាយសម្ផស្សមួយព្រោះនឹងអត់ចង់ឲ្យរូបសម្បត្តិរបស់នាងនឹងចាញ់អិននោះនឹងទេនាងចង់ឲ្យកន្លែងគ្លីនិកកាយសម្ផស្សនោះចាក់ស៊ីលីកូនចាក់អីផ្សេងៗទៀតដែលអាចធ្វើឲ្យនាងស្អាតក្នុងរយៈពេលដ៏ខ្លីហើយប៉ុន្តែភ្លាមនឹងបុគ្គលិកស្រីក៏គាត់និយាយថា
អីយ៉ៃឯងកំចង់ស្អាតខ្លាំងពេកអាយុ50ឆ្នាំហើយអញ្ចឹងអីឯងគិតឲ្យអីឯងទៅតែកែសម្ផស្សកាលពីអាទិត្យមុនទេហើយឥឡូវចង់ឲ្យខ្ញុំនឹងចាក់បញ្ចូលថ្នាំនឹងទៀតគឺអត់បានដាច់ខាតតែម្ដងហើយម៉ារលីននោះគឺនាងអត់ព្រមនឹងស្ដីឲ្យបុគ្គលិកនៅកន្លែងនឹងទៅរំពេចនឹងក៏ស្រាប់តែលេចចេញអ្នកចាត់ការប្រុសម្នាក់ទៀតគាត់ក៏ប្រើឲ្យអ្នកបម្រើស្រីនឹងចេញទៅហើយគាត់ក៏បានប្រាប់ថាបើសិនជាលោកស្រីនឹងចង់ស្អាតជារៀងរហូតហើយក៏ចង់បានគេហៅថាភាពវ័យក្មេងនឹងមិនចេះចាស់នឹងគឺគេបានឲ្យនាមបានមួយប៉ុន្តែអានឹងវាគឺជាគេហៅថាទីតាំងដែលគេរក្សាការសង្កាត់ឲ្យត្រូវចំណាយលុយច្រើនមែនតើពេលហ្នឹងម៉ារលីនក៏គាត់គិតថាប៉ែនឹងគឺជាមនុស្សឈួតណាហើយគាត់ក៏បានយកនាមបានហ្នឹងទៅកម្មវិធីជប់លៀងក៏បានចូលមកដល់ពេលហ្នឹងប្តីប្រពន្ធទាំងគូរបស់គេគឺគេធ្វើដំណើរទៅលក្ខណៈដូចជារៀងខ្លាចខ្លាចអញ្ចឹងណាព្រោះប្តីនោះគឺគាត់គឺជាអតីតសង្សាររបស់អិនណាហើយពួកម៉ាក់ស្រីនេះគឺជាអតីតដែលទៅដណ្ដើមប្តីរបស់ពួកម៉ាក់ខ្លួនឯងអញ្ចឹងពួកគេរៀងលៀលៀខ្លួនទៅតាមនឹងដែរគេក៏ចង់ដឹងថាតើនារីកំមាប់ម្នាក់នឹងនឹងអាចខ្លាចខ្លួនទៅជាស្រីស្អាតបានឬក៏អត់ព្រោះអាស្ផៃឬគេសម្ពោធនោះមានចំណងជើងថា forever young គេបង្ហាញអំពីរូបមន្តដែលធ្វើគេនឹងនៅក្មេងទៅបីជាអាយុ40ឆ្នាំក៏ដោយក៏មើលទៅដូចជាអាយុ16 18ឆ្នាំនឹងអញ្ចឹងភ្លាមៗនឹងពួកគេទាំងពីរនាក់ហ្នឹងក៏បានជួបគ្នាហើយយើងឃើញថាអឺននោះគឺនាងស្រស់សោភានាងខ្លាចទៅជាស្រីកមុំអាយុ25ឆ្នាំណាដែលធ្វើឲ្យម៉ាដាលីននោះគឺនាងគេហៅថាលក្ខណៈដូចជាអត់ចង់ជួបមុខនោះទេប៉ុន្តែដោយសារតែពួកគេនឹងចង់កាច់គ្នាអញ្ចឹងទៅគេក៏បានជួបគ្នានិយាយលក្ខណៈថាអត់អីទេខ្ញុំលែងខឹងហើយអ្នកឯងតដើមប្រុសតដើមសង្សាររបស់ខ្ញុំតដើមប្តីរបស់ខ្ញុំក៏តដើមទៅឲ្យទ្រុសនៅមានសេចក្តីសុខអញ្ចឹងណាហើយគេក៏បានសន្យាថាគេនឹងតាក់ទងគ្នាឲ្យល្អប្រពៃចាប់ពីពេលនឹងទៅមិនមែនដាច់រយៈដូចកាលពីមុននោះទេហើយភ្លាមៗនឹងពួកគេក៏បានបែកគ្នាអស់ពីជួបប្រពន្ធអស់ពីជួបពួកម៉ាក់ខ្លួនឯងនឹងនាងក៏បានទៅជួបប្តីហើយប្រាប់ថានាងនឹងរកវិធីសាស្ត្រគ្រប់យ៉ាងនឹងយកអាលិចនឹងត្រឡប់មកវិញណាអាលិចនឹងក៏ដូចគ្នាគ្រាន់តែឃើញអិនស្អាតអញ្ចឹងនឹងគេក៏គិតថាគេចង់ទៅរស់នៅជាមួយនឹងអិននឹងហើយគេក៏បានប្រាប់ថាពួកគេនឹងព្យាយាមរកមធ្យោបាយធ្វើយ៉ាងណានឹងរស់នៅជាមួយគ្នានឹងឲ្យតល់តែបានហើយនៅពេលមកដល់ផ្ទះវិញនឹងគឺម៉ាដាលីនគឺនាងអត់សប្បាយចិត្តទៅនាងខឹងច្រឡោតតតងតែម្ដងណាបន្ទាប់ពីនោះមកនាងក៏បានទៅរកគូស្នេហ៍ប្រុសវ័យក្មេងរបស់នាងហើយគាត់ទៅដល់ឃើញអាតារាប្រុសវ័យក្មេងនឹងភ្លាមដឹងស្រាប់ថាវាប្រុសក្មេងវាមានតែដេកជាមួយស្រីចាស់ជារៀងរហូតណាវាតែដេកជាមួយស្រីស្រីបិយវ៉ៃប៉ិនប៉ិនគ្នានឹងណាតែធ្វើឲ្យម៉ាដាលីនគឺគាត់ខឹងយ៉ាងខ្លាំងតែម្ដងហើយគាត់ក៏បានជេរបន្តិចអាតារាប្រុសវ័យក្មេងនឹងចង់អាតារាប្រុសវ័យក្មេងគេក៏បាននិយាយថាជាឯងចាស់ហើយចង់ឲ្យនឹងដេកជាមួយយាយឯងជារៀងរហូតមែនតែធ្វើឲ្យគាត់នឹងខឹងយ៉ាងខ្លាំងហើយរំពេចនឹងក៏ស្រាប់តែមានភ្លៀងអញ្ចឹងនៅពេលដែលគាត់បើកឡានចេញមកវិញគឺគាត់ទៅតបប្រមល់នៅក្នុងចិត្តនឹងយ៉ាងខ្លាំងហើយដោយសារតែគាត់យំផងដោយសារតែទឹកភ្លៀងនឹងផងធ្វើឲ្យមុខរបស់គាត់នឹងគឺអាក្រក់មើលយ៉ាងខ្លាំងតែម្ដងតែពេលហ្នឹងគឺគាត់កំពុងតែបើកឡានព្រមព្រៀងនឹងគាត់ក៏បានគេហៅថាជ្រួលច្បាល់បកកាច់បកកិនឈួតនៅក្នុងឡានម្នាក់ឯងទៅក៏ធ្លាក់ចាញ់អានេះមកបាននឹងមកគាត់ក៏បានធ្វើដំណើរទៅវិមាននឹងគាត់ទៅដល់ក្នុងវិមាននឹងព្រៀងនោះបានជួបជាមួយនឹងប្រុសស្អាតមើលទៅនឹងគឺសុទ្ធតែជាពួកសាច់ដុំគេហៅថា Forever Young តែម្ដងបន្តមកគាត់ក៏បានជួបជាមួយនឹងឆ្កែពីក្បាលបានទីបំផុតទៅគាត់ក៏បានជួបជាមួយនឹងម្ដាមអាយុ90ឆ្នាំតែរូបសម្រស់របស់គាត់នឹងដូចជាអាយុ28ឆ្នាំអញ្ចឹងគាត់ក៏បានរៀបរាប់ប្រាប់ទៅក៏ដឹងពីកូនបំណងរបស់ម៉ាដាលីនមកកន្លែងនឹងដើម្បីធ្វើអ្វីនឹងហើយគាត់ក៏បានបើកប្រអប់ថ្នាំទឹកអាំថ្នាំអមតៈរបស់គាត់នឹងឲ្យម៉ាដាលីននឹងមើលហើយគាត់ក៏បានប្រាប់ទៅបើសិនជាចង់បានថ្នាំនឹងគឺវាថ្លៃខ្លាំងមែនទែនហើយពេលនឹងគាត់ក៏បានទៅសេសាយបង្ហាញទៅម៉ាដាលីនណាម៉ាដាលីនដោយសារតែវាឃើញថាច្រើនចឹងពេកទៅវាគិតថាអូយាយនេះបោកហើយអញ្ចឹងគឺគាត់អត់ព្រមឯគាត់បងដែរចេញតែប៉ុន្តែស្រាប់តែយាយនឹងគឺគាត់ចាប់ដៃមកហើយចាក់កបិតរបស់គាត់យកឈាមទៅដាក់ក្នុងអាទឹកថ្នាំនឹងទៅហើយយកមកបតក់លើដៃរបស់នាងរំពេចនឹងដៃដែលមានអាយុ50ឆ្នាំនឹងក៏ផ្លាស់ប្ដូរខ្លះទៅជាដៃដែលមានអាយុ25ឆ្នាំដែលធ្វើឲ្យម៉ាដាលីនគ្នារំភើបយ៉ាងខ្លាំងហើយនាងក៏យល់ព្រមទិញទឹកថ្នាំនឹងហើយព្រមព្រៀងនឹងនាងក៏បានផឹកទឹកថ្នាំនឹងចូលទៅខាងក្នុងខ្លួនតែម្ដងប៉ុន្តែនៅពេលដែលផឹកហើយនឹងបានម៉ៃគ្រូគាត់បានប្រាប់ថាអ្នកឯងគឺមានពេល10ឆ្នាំទៀតតែប៉ុណ្ណោះក្នុងការគេហៅថាបង្ហាញមុខឬក៏ធ្វើជាតារានៅក្នុងពិភពសិល្បៈនឹងអញ្ចឹងនៅពេលដែល10ឆ្នាំក្រោយមកនឹងអ្នកឯងត្រូវតែបាត់ខ្លួនព្រោះរូបរាងកាយរបស់អ្នកឯងនឹងផ្លាស់ប្ដូរហើយគាត់ថាអ្នកឯងនឹងគឺលែងស្លាប់អញ្ចឹងណាហើយនៅពេលដែលដឹងរឿងរ៉ាវទាំងអស់នោះទៅដោយសារតែខកខ្លួនហើយអញ្ចឹងនាងក៏ថាអត់អីអញ្ចឹងទៅហើយម៉ៃគ្រូនឹងគាត់ក៏បានឲ្យកលាស់អាវមួយសម្គាល់ថានឹងគឺជាសមាជិកជាន់ខ្ពស់នៅក្នុងក្លឹបរបស់គេនឹងហើយគាត់នឹងម្ដងមាត់ទ្វារភ្លាមនឹងរូបរាងកាយរបស់នាងក៏បានផ្លាស់ប្ដូរទៅនឹងទ្រង់នឹងឡើងមកកលំឡំដូចជាអាយុ28យូ15ឆ្នាំទៅកំពេះគូរបស់នាងនឹងក៏ឡើងមកមូខ្លំដូចជាស្រីកមុំនឹងដោយដើមតែធ្វើគាត់នឹងសប្បាយចិត្តយ៉ាងខ្លាំងតែម្ដងណាហើយចំណែកអិនជាមួយនឹងអាលិចវិញពួកគេក៏បានជួបគ្នានៅខាងក្នុងផ្ទះនឹងពេលនឹងគេក៏បានរៀបរាប់អំពីការតាសក្តីស្នេហាដែលពួកគេមានជាមួយនឹងគ្នាអញ្ចឹងណាហើយគេក៏បានសន្យាថាគេនឹងរួមរស់ជាមួយគ្នាហើយអាលិចនឹងលក្ខណៈដូចជាមនុស្សចង់វិកលចរិតគេក៏សួរថាធ្វើយ៉ាងណាយើងអាចរស់នៅជាមួយនឹងគ្នាបានអិននេះនឹងគេរៀងក៏បានរៀបរាប់អំពីគម្រោងការថាត្រូវសម្លាប់ម៉ាដាលីនចោលគេក៏បានសម័យពីគម្រោងការក្នុងការសម្លាប់ម៉ាដាលីនណាគេប្រាប់ថាឲ្យយកថ្នាំពុលទៅដាក់លើកែវស្រានៅទៅឲ្យពួកគេទាំងអស់គ្នានឹងញ៉ាំអាហារពេលល្ងាចជាមួយគ្នានៅពេលដែលគេញ៉ាំអាហារពេលល្ងាចជាមួយគ្នាហើយអាកែវស្រាដែលមានជាតិពុលម៉ាដាលីននឹងផឹកស្រាហើយនៅពេលដែលនាងសន្លប់បាត់ស្មារតីគេក៏បានយកនាងទៅលើកំពូលភ្នំមួយទៅហើយចាក់ស្រាវល់កានៅក្នុងឡាននឹងហើយឲ្យចាក់ចូលក្នុងរាងកាយរបស់នាងបន្ទាប់មកពួកគេរុញទម្លាក់ឡាននឹងពីខាងលើពូភ្នំនោះទៅឡានវាប្រកាសជាឆេះហើយនៅពេលដែលឡាននឹងឆេះភ្លីមកឆៃឆេះនឹងគឺឃើញថាសាក់សំនឹងគឺវាមានការដបស្រាដូច្នេះភ្លីគាត់គិតថាការសាររបស់ម៉ាដាលីននឹងគឺដោយសារតានាងនឹងខូចចិត្តផឹកស្រាច្រើនប្រុសក្មេង
ងលែងរាប់រកនាងនឹងឯងព្រោះអាការៈនាងមានតំណែងតំណងផ្លូវភេទជាមួយតារាប្រុសក្មេងៗនឹងគឺលោកបីនៅក្នុងពិភពហូលីវូដណាហើយអញ្ចឹងទៅនាងក៏គិតថាគេអាចរៀបកម្រងការនឹងសម្រាប់បានហើយហើយពួកគេទាំងពីរនាក់នឹងក៏ deal ជាមួយគ្នាហើយបន្តពីនោះមកនឹងម៉ាដាលីននាងក៏បានត្រឡប់មកដល់ផ្ទះវិញហើយគាត់នឹងមកដល់ផ្ទះភ្លាមវិញពីអ្នកប្តីប្រពន្ធរបស់គេនឹងគឺចាប់ផ្ដើមឆ្លួតផ្ទាស់តែងគ្នានឹងជាបន្តទៀតហើយអាប្តីរឿងប្រពន្ធថាដែលនាងនឹងតែងតែទៅរកប្រុសក្មេងអញ្ចឹងធ្វើឲ្យគេនឹងនិយាយ deal ថ្មីមកគាត់ថាជាប្តីដុកទ័រដ៏ល្បីល្បាញមួយរូបដែរប៉ុន្តែមិនអាចបំពេញសេចក្តីសុខផ្លូវភេទឲ្យប្រពន្ធឲ្យម៉ាដាលីនក៏នាងនិយាយថាអើបើមែនឲ្យគេធ្វើម៉េចចង់ឲ្យគេរស់នៅជាមួយខ្លួនឯងតែជាមនុស្សចាស់អសមត្ថភាពផ្លូវភេទនឹងម៉េចដែលធ្វើឲ្យប្តីខ្លួនឯងនោះគឺខឹងយ៉ាងខ្លាំងតែម្ដងណាប៉ិនោះពេលនោះក៏ស្រាប់តែលក្ខណៈថាគាត់មិនច្រានឯគាត់ទៅប៉ះមិនតិចស្រាប់តែម៉ាដាលីនគ្នាងប្រងធ្លាក់ទៅខាងកងហើយនាងក៏បានស្រែកថាជួយចាប់ខ្ញុំផងកុំឲ្យខ្ញុំធ្លាក់ទៅប៉ុន្តែប្តីដែលសារតែវាខឹងអាពាក្យពេចជប៉ុនជេនៅពីដើមមុននឹងស្រាប់តែវារួចមកពងខ្លួនឯងទម្លាក់ពីលើចណ្ដានោះតែម្ដងទៅធ្លាក់ម្ដងខាងក្រោមភ្លាមនោះតាមនោះគឺគាត់ភ័យក៏រត់ឆ្លងទៅនៅខាងក្នុងផ្ទះនោះតែម្ដងបន្ទាប់ពីនោះមកគាត់ក៏នឹកឃើញអិនហើយគាត់ក៏បានទៅប្រាប់នាងទៅពីរឿងរ៉ាវដែលបានកើតឡើងនឹងអិនហ្នឹងក៏ប្រាប់ថាអូកំភៃម៉ែកំភៃចាខ្ញុំទៅដោះស្រាយយើងយកប៉ាលយើងយកចបកាប់យើងកប់សាកសពនាងនៅក្នុងវិមានរបស់យើងទៅពីពីណាគេនឹងដឹងថានាងត្រូវស្លាប់បាត់បង់ជីវិតនោះទេមែនតែនទៅនឹងរឿងនោះគឺគេហៅថាពួកម៉ាក់ធ្វើស៊ីពួកម៉ាក់ពួកម៉ាក់ចណែនពួកម៉ាក់អែនមានជឿថាសាច់រឿងនោះគឺមានកើតឡើងក្នុងជីវិតរបស់យើងសពថ្ងៃហ្នឹងគាត់ថាវាមិនទៅជាលក្ខណៈកំ plain ដូចក្នុងសាច់រឿងនោះទេហើយនាងក៏បានប្រាប់ឲ្យប្តីនាងទេទៅប្រាប់9-11ទៅថាមានរឿងរ៉ាវកើតឡើងនៅក្នុងផ្ទះនោះអញ្ចឹងណាហើយភ្លាមៗហ្នឹងគាត់មិនទាន់បានទេទៅ9-11ផងក៏ស្រាប់តែម៉ាដាលីនគឺនាងរស់រៀនមានជីវិតឡើងវិញតែម្ដងឲ្យមានក៏ surprise ដែរប៉ុន្តែពេលហ្នឹងគឺមុខរបស់នាងបែរមកកប៉ះគូទេប្តីឃើញអញ្ចឹងភ្លាមហ្នឹងគឺគាត់ភ័យតែម្ដងហើយគាត់ក៏គិតថាឥឡូវឯងនៅក្នុងពិភពមនុស្សឬក៏នៅក្នុងពិភពខ្មោចហើយគាត់ក៏បានប្រាប់ទៅថាអូនឯងហ្នឹងបើអូនឯងហ្នឹងខុសប្រក្រតីហើយហើយម៉ាដាលីននាងក៏បានទៅអង្គុយលើផ្ចាណូហ្នឹងមើលឃើញក្បាលខ្លួនឯងចម្លែកចឹងក៏នាងស្រែកឆោឡោចឹងទៅហើយបានពេលហ្នឹងនាងបង្វិលក្បាលខ្លួនឯងត្រឡប់មកដោយដើមវិញហើយនាងក៏បានប្រាប់ទៅថានាងដូចជាអត់មានបញ្ហាអីទេដែលធ្វើប្តីគាត់ហ្នឹងគឺគាត់គេហៅថាភ័យតែម្ដងណាហើយគាត់គិតថាហ្នឹងប្រហែលជារឿងវេទមន្តអីកើតឡើងហើយពីអ្នកប្តីប្រពន្ធគេហ្នឹងគាត់ធ្វើដំណើរទៅជួបគ្រូពេទ្យកំពុងត្រាំវាគិនស្បើឆ្នះរង្វាន់យាក់រថយន្តថ្មីបុនខែមដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាំវាគិនស្បើជាច្រើនរង្វាន់ទៀត Gansberg A real German premium beer ពិសារដោយការទទួលខុសត្រូវគូពេតគេក៏ព្យាយាមបនិតមើលចឹងតែគេស្ដាប់ចង្វាក់បេះដូងផងគេស្ទាបជីបចោផងគេឲ្យកម្ដៅឲ្យអីផងប៉ុន្តែវាអត់មានរឿងរ៉ាវកើតឡើងហើយពេលហ្នឹងពេនក៏ព្យាយាមកាច់ដៃនាងកាច់ឆ្អឹងចឹងណាតែកាច់ទៅគឺក៏អត់ឈឺអីនោះទេដែលធ្វើពេនគេហៅថាលក្ខណៈមើលទៅហ្នឹងចង់វិកលចរិតពេលហ្នឹងគាត់ក៏បានប្រាប់ទៅពួកគេទៅថានាងដូចជាកម្ដៅហ្នឹងទៀបជាងមនុស្សធម្មតាហើយមើលទៅហ្នឹងដូចជារឿងចម្លែកនៅក្នុងប្រវត្តិសាស្ត្រ medical ហ្នឹងបន្តមកហ្នឹងគាត់ក៏បានចាក់ចេញពីខាងក្នុងបន្ទប់ហ្នឹងហើយប្តីហ្នឹងក៏បានទៅសួរប្រពន្ធមកសារទៀតថាឥឡូវអូនឯងសម្រាប់ទៅថាយ៉ាងម៉េចដែរប្រពន្ធក៏និយាយថាខ្ញុំដូចជាអត់អីនោះទេហើយព្រាមៗហ្នឹងក៏ស្រាប់តែប្តីនឹកឃើញថាអូបងសង្ស័យអូនឯងហ្នឹងខ្លះទៅជា zombie ខ្លះទៅជាខ្មោចឆៅហើយគាត់នៅលើតាខ្លួនឯងខ្លាចតែជាខ្មោចចៅភ្លាមហ្នឹងស្រាប់តែប្រពន្ធហ្នឹងស្រឡាប់ប្តីក៏បានរត់ចេញមករកគ្រូពេទ្យពេលហ្នឹងគាត់ជួបជាមួយនឹងជនរងគ្រោះជាច្រើនដែលពួកគេហ្នឹងសុទ្ធតែមានឈាមលើកលែងតែប្រពន្ធខ្លួនឯងនេះវាអត់មានឈាមហើយភ្លាមភ្លាមហ្នឹងគាត់ក៏បានឃើញថាដុកទ័រដែលបានប្រពន្ធគាត់ហ្នឹងពេលហ្នឹងគឺគាត់ខ្សោយបេះដូងបាត់ហើយគាត់ខ្សោយបេះដូងគឺដោយសារតែគាត់គិតថាគាត់បណិតអ្នកជំងឺដែលស្លាប់ហើយរស់ឡើងវិញអញ្ចឹងណាហើយគាត់ក៏បានចូលទៅមើលប្រពន្ធរបស់គាត់ដែលប្រពន្ធរបស់គាត់ហ្នឹងគឺត្រូវបានគេយកដាក់ក្នុងអាសាខ្មោចហ្នឹងហើយគាត់ព្យាយាមទៅយកអនាងចេញពីសាខ្មោចហ្នឹងទៅគាត់ក៏បានប្រាប់ថាអូនឯងហ្នឹងគឺជាមនុស្សឆារយៈអញ្ចឹងពួកយើងហ្នឹងអាចបន្តកិច្ចការរបស់យើងហើយបងប្រកាសជាអាចយកអាភិបាលបៃនបានក៏ដូចជាយកអាជីពរបស់គាត់ជាដុកទ័រកែសម្ផស្សហ្នឹងត្រឡប់មកវិញនឹងជាជាមិនខានបានពួកគេធ្វើដំណើរទៅដល់ខាងក្នុងផ្ទះហ្នឹងទៅភ្លាមៗហ្នឹងរឿងដែល surprise ហ្នឹងក៏បានកើតឡើងនឹងជាបន្តទៀតហ្នឹងតែម្ដងណាព្រោះនៅពេលដែលគាត់ទៅដល់ផ្ទះវិញគាត់ក៏បានទប់ប្រពន្ធរបស់គាត់ទៅហើយគាត់ធ្វើដំណើររយកអាថ្នាំតែគេសម្រាប់តុបតែងសាកសពហ្នឹងយកមកជួយតុបតែងរាងកាយរបស់ម៉ាដាលីនឡើងវិញព្រោះនៅពេលដែលនាងធ្លាក់ទៅហ្នឹងផ្នែកខ្លះហ្នឹងវាធ្វើឲ្យនាងអាឡត់ស្បែកធ្វើឲ្យនាងហ្នឹងរាងអត់សូវស្អាតចឹងទៅហើយភ្លាមៗហ្នឹងនាងក៏បានមកគេហៅថាមករៀបចំផែនការកប់សពរបស់ម៉ាដាលីនណានាងក៏បានឃើញសកម្មភាពទាំងអស់ហ្នឹងគឺនាងឆ្ងល់ខ្លាំងមែនទែនហើយបន្ទាប់ពីនោះមកទៀតហ្នឹងគាត់ក៏ព្យាយាមតុបតែងលាបកាយឲ្យប្រពន្ធរបស់គាត់ទៅហើយអឺនហ្នឹងក៏នាងទេមកដែរដោយសារតែគាត់ហ្នឹងធន់ទ្រាំនឹងការទេនឹងខ្លាំងពេកគាត់ក៏បានចូលមកខាងក្រោមជួបជាមួយនឹងអឺនហើយគាត់បានប្រាប់ទៅថាម៉ាដាលីនហ្នឹងគឺនាងអត់តាន់ស្លាប់ទេអឺនហ្នឹងក៏នាងនិយាយថាវាមិនអាចទេអាណាធ្លាក់មកពីលើចដាប៉ុណ្ណឹងឯងវាអត់ស្លាប់ហ្នឹងគឺមិនអាចតតទៅសោះហើយគេក៏បានរៀបរាប់គេហៅថាអំពីអាកម្រងការដែលគេចង់សម្លាប់គ្នាហ្នឹងការពីដើមនឹងខាងលើនឹងទៅប៉ុន្តែឥឡូវគាត់ក៏និយាយថាគាត់ចង់ផ្លាស់ប្ដូរចិត្តហើយអត់ចង់ធ្វើដូចអ្វីហើយយើងមកពិភាក្សាគ្នានឹងទេហើយភ្លាមៗហ្នឹងម៉ាដាលីននាងក៏បានចេញមកមើលហើយនាងស្ដាប់ឮរឿងរ៉ាវទាំងអស់នឹងទៅដែលធ្វើឲ្យនាងគឺខឹងយ៉ាងខ្លាំងតែម្ដងណានាងក៏បានបង្ហាញមុខថាឥឡូវខ្ញុំអត់តាន់ស្លាប់ទេឥឡូវនាងឯងចង់យ៉ាងម៉េចចង់មកយកប្ដីខ្ញុំដល់ផ្ទះនឹងទៀតមែនស្រាប់តែនាងគាត់ទៅយកកំភ្លើងមកហ្នឹងបាញ់អូននោះនឹងធ្វើឲ្យនាងធ្លាយពោះធ្លាក់ទៅខាងក្នុងអាងទឹកបាត់ទៅប្ដីនឹងឃើញចឹងគឺភ័យទៀតហើយគាត់គិតថាឥឡូវគឺគាត់ត្រូវដោះស្រាយយ៉ាងណាទៅប្រពន្ធមួយធ្លាក់លើចណ្ដាអត់ងាប់ស្រាប់តែឥឡូវប្រពន្ធនឹងវាយកកំភ្លើងទៅបាញ់អតីតសង្សារខ្លួនឯងឲ្យស្លាប់
់នៅខាងក្នុងអាងទឹកនឹងទៀតហើយម៉ាដាលីនគាត់ក៏និយាយថាបងឯងហ្នឹងកុំជួលច្បល់ខ្លាំងពេកចាំខ្ញុំដោះស្រាយកប់សពនេះក្នុងវិមាននឹងទៅមានពីណាដឹងទេព្រោះយើងនឹងស្រាប់ហើយផ្ទះពួកតារាល្បីៗហ្នឹងគឺផ្ទះវាធំមកអញ្ចឹងទៅគឺវាកប់នៅកន្លែងហ្នឹងហើយទីតាំងហ្នឹងគេហៅថាទីតាំងនៃពួកហូលីវូដវារស់នៅវាដីលោវាធំៗអញ្ចឹងបាញ់វាប៉ុណ្ណឹងវាអត់លឺនៅទេប្តីគិតអញ្ចឹងទៅគាត់ថាអូខេអញ្ចឹងក៏អញ្ចឹងទៅភ្លាមៗហ្នឹងគេក៏បានរៀបចំលើកសពរបស់អឺនហ្នឹងចេញមកពីខាងក្នុងអាងទឹកប៉ុន្តែមានអ្នកសពតែអឺនហ្នឹងគឺងើបមកខ្លួនឯងតែម្ដងហើយឡើងប្រហោងក៏ហ៊ូហ៊ូអត់មានបេះដូងអត់មានប្រមាថអីទេហើយឯងមានឆ្ងល់មែនទែនហើយកណៃរស់បានទៀតអញ្ចឹងណាហើយភ្លាមភ្លាមហ្នឹងអឺននៅខ្លួនឯងហ្នឹងក៏ដូចភ្ញាក់ផ្អើលដែរបានពេលហ្នឹងម៉ាដាលីនគឺនាងដឹងហើយថាមានរឿងរ៉ាវអីកើតឡើងព្រោះពេលហ្នឹងគឺគេឃើញអាកន្លោះអាវនៅលើអាវរបស់ពួកគេរៀងខ្លួនហ្នឹងអញ្ចឹងណាហើយគេឈ្លោះបកកាយគ្នាជាបន្តទៀតហើយគេនិយាយគេហៅលក្ខណៈឌឺដងឌឺថ្មឲ្យគេទៅវិញទៅមកអូខ្ញុំដឹងហើយតាមប៉ិនឯងក្មេងគឺដោយសារតែថ្នាំហ្នឹងទេហើយប្តីហ្នឹងដោយសារតែធន់ទ្រាំជាមួយនឹងប្រពន្ធដែលឈ្លោះគ្នាហ្នឹងខ្លាំងពេកហើយគាត់បានដឹងរឿងរ៉ាវអាថ្នាំទឹកវេទមន្តថ្នាំដែលធ្វើឲ្យពួកគេនៅក្មេងៗទាំងអស់ហ្នឹងទៅហ្នឹងគឺគាត់បដិញ្ញាចិត្តថាគាត់នឹងរត់ចាកចេញពីខាងក្នុងផ្ទះហ្នឹងហើយលែងរស់នៅជាមួយនឹងមនុស្សស្រីដែលធ្វើជីវិតរបស់គាត់រញ៉េរញ៉ៃជាបន្តទៀតអញ្ចឹងណាគាត់ក៏បានឡើងត្រៀមចំកៅអៅគាត់ទៅចំណែកឯពួកគេទាំងពីរហ្នឹងគឺគេឈ្លោះតតែងគ្នានឹងនឹងទៅគេព្យាយាមរៀបរាប់គេហៅថាពីអាកំហុសរបស់ពួកគេរៀងខ្លួនអញ្ចឹងណាម៉ាដាលីនគ្នានិយាយថាមូលហេតុដែលសារតនាងហ្នឹងតែងតែតាមធ្វើបាបឬក៏តែងតែតាមដំណាំប្រុសរបស់អឺនហ្នឹងគឺដោយសារតអឺនហ្នឹងឲ្យតម្លៃនាងហើយអឺនហ្នឹងក៏គាត់ប្រកែកថាគាត់បានធ្វើអញ្ចឹងទេហើយពួកគេហ្នឹងក៏បានវាយគ្នាទៅវិញទៅមកនិយាយទៅដូចបាលូនអញ្ចឹងវាយហើយក៏លូតមកវិញវាយហើយក៏លូតមកវិញហើយទីបំផុតទៅបានពួកគេទាំងពីរនាក់ហ្នឹងព្រមទទួលយកទោសកំហុសរបស់ពួកគេរឿងនាងខ្លួននឹងទៅអឺនហ្នឹងក៏បាននិយាយថាមូលហេតុដែលសារតគាត់ហ្នឹងគេហៅថាមិនសូវឲ្យតម្លៃទៅលើអឺនហ្នឹងគឺដោយសារតអឺនហ្នឹងតែងតែធ្វើបាបគេហើយម៉ាដាលីនក៏គាត់និយាយថាមូលហេតុដែលសារតគាត់ដល់តែងតែដណ្ដើមប្រុសរបស់អឺនហ្នឹងគឺដោយសារតគាត់ចង់ធ្វើបាបអឺននឹងឯងបន្តពីនោះមកពួកគេក៏គិតថាពួកគេទាំងពីរនាក់ហ្នឹងគួរតែគេហៅថាសាមគ្គីភាពគ្នាអញ្ចឹងណាព្រោះពេលហ្នឹងគេក៏បានឃើញអារុខរៀងការរបស់គេនេះវាត្រូវរលះរលួយហើយអញ្ចឹងបើសិនជាគេអត់ឲ្យតាអាលិចហ្នឹងនៅជួយការពារឬក៏ជួយលាបរាងកាយរបស់ពួកគេទេហ្នឹងគឺពួកគេប្រកបជាអត់អាចស្អាតក្នុងរយៈពេលមកតទៅទៀតនោះទេបានគេនៅឃើញវិធីសាស្ត្រគេក៏បានទៅប្រាប់អតាអាលិចទៅដែលពេលហ្នឹងគឺគាត់កំពុងរៀបចំកៅអៅហើយប្រាប់ថាគាត់ក៏បានសន្យាថាអីគឺគាត់នឹងជួយលាបឲ្យប្រពន្ធទាំងពីរនាក់របស់គាត់ហ្នឹងបានស្រស់សុភាឡើងវិញប៉ុន្តែគឺគាត់ជួយលាបឲ្យតែម្ដងតែប៉ុណ្ណោះបន្តពីនោះមកគឺគាត់លែងរស់នៅជាមួយនឹងអ្នកទាំងពីរទៀតហើយហើយបានពួកគេហ្នឹងក៏បានដៀលជាមួយគ្នាប៉ុន្តែនៅពេលដែលគាត់បានលាបឲ្យប្រពន្ធរបស់គាត់បានស្អាតទាំងពីរនាក់រួចហើយហ្នឹងអ្នកទាំងពីរក៏នឹកឃើញថាបើសិនជាយើងឲ្យគាត់ទៅហើយបើតិចទៀតទៅស្បែករបស់យើងដើរត្រូវថ្ងៃត្រូវភ្លៀងខូចទៅតែបានពីណាគេហ្នឹងជួយលាបឲ្យយើងអញ្ចឹងណាពួកគេក៏បាននឹកឃើញវិធីសាស្ត្រគឺធ្វើយ៉ាងណាហ្នឹងអត់ឲ្យប្តីហ្នឹងគឺចាក់ចេញពីខាងក្នុងវិមាននឹងបានទេគាត់ក៏បានកាន់ស្រាមកពេហ្នឹងយកទៅឲ្យប្តីហ្នឹងទៅប្តីហ្នឹងពេលហ្នឹងគឺគាត់ព្រមទទួលស្រាយកមកផឹកហើយគាត់ក៏បាននិយាយលក្ខណៈរៀបរាប់ខឹងអំពីជីវិតដែលគាត់បានចំណាយពេលជាមួយនឹងមនុស្សស្រីទាំងពីរនាក់ហ្នឹងគឺវាអត់មានប្រយោជន៍អីហើយវាធ្វើឲ្យគាត់ហ្នឹងខាតពេលវេលានិយាយទៅគាត់ហ្នឹងគឺហៅថាជាដុកទ័រខាងផ្នែកកែសម្ផស្សមួយរុកហ្នឹងដែលវាមានសតិសម្បញ្ញញ្ញៈដែរព្រមព្រៀងហ្នឹងគឺគាត់អត់តន់ផឹកស្រាហ្នឹងទេគាត់និយាយបដាហ្នឹងគឺគាត់ចាក់ស្រាហ្នឹងបដាហើយគាត់ដើរចេញមកពីខាងក្រៅហ្នឹងទៅលុបទីបំផុតទៅហ្នឹងគាត់ក៏និយាយថាចាប់ពីពេលហ្នឹងគាត់ឈប់ផឹកស្រាហើយគាត់ក៏បានចាក់ស្រាទៅខាងក្នុងធូបផ្កាដែលធ្វើឲ្យម៉ាដាលីនហើយនឹងអឺនហ្នឹងក៏នាងប្រើជំរឿចុងក្រោយហ្នឹងគឺវាយប្តីហ្នឹងឲ្យសន្លប់នៅទីតាំងហ្នឹងទៅកាន់ផ្លង់ទៀតមកហ្នឹងគាត់ក៏បានភ្ញាក់ឡើងនៅទីតាំងវិមានរបស់ម៉ែគ្រូដែលម៉ែគ្រូគាត់កំពុងតែមុជទឹកអមទៅដោយប្រុសក្មេងៗជាច្រើនគាត់ក៏បានឡើងមកពីខាងក្នុងអាងទឹកហ្នឹងមកអង្គុយក្បែរដុកទ័រនឹងទៅព្រោះវាហ្នឹងគឺគេរៀបចំកម្មវិធីជប់លៀងអបអរទៅដល់អ្នកដែលគេបានផឹកអាថ្នាំ Forever យ៉ាងទាំងអស់គ្នានឹងអញ្ចឹងណានាងក៏បានបញ្ចុះបញ្ចោឲ្យដុកអាលិចហ្នឹងគឺគាត់ផឹកថ្នាំនឹងដែរដបងអាលិចគាត់ក៏បានឃើញពីប្រសិទ្ធភាពរបស់ថ្នាំនឹងមែនហើយគាត់ព្យាយាមបិះនឹងប្រុងផឹកឯប៉ុន្តែនៅពេលដែលម៉ៃគ្រូគឺគាត់និយាយថារស់នៅជារៀងរហូតអញ្ចឹងទៅធ្វើឲ្យអាលិចហ្នឹងគឺគាត់អល់ឯងគាត់ក៏និយាយថាគឺគាត់អត់ចង់រស់នៅជារៀងរហូតទេបើមិនជាគាត់រស់នៅជារៀងរហូតហើយស្រាប់តែកូនចៅរបស់គាត់បងប្អូនរបស់គាត់អ្នកជួយខ្លួនរបស់គាត់ដែលអត់បានផឹកថ្នាំហ្នឹងពួកគេស្លាប់ទៅហ្នឹងគឺគាត់ប្រកាសជាឯកការប្រកាសជាអត់មានការងាយធ្វើឲ្យគាត់អត់ចង់រស់នៅក្នុងជីវិតបែបហ្នឹងទេគាត់និយាយចប់ហ្នឹងគាត់ក៏បានយកថ្នាំហ្នឹងឲ្យរត់ចេញពីទីតាំងនឹងមកដែលធ្វើម៉ែគ្រូគឺគាត់ខឹងយ៉ាងខ្លាំងគាត់ក៏បានមកដល់ខាងក្រៅតែដោយសារតែមនុស្សច្រើនពេកគឺគាត់អាចធ្វើអីបាននោះទេគេក៏បានមកផ្ដល់ព័ត៌មានប្រាប់ទៅវិទ្យករនឹងទៅថាដុកទ័រអាឡិចគឺគាត់រត់កិច្ចហើយគាត់ព្រមផឹកថ្នាំហ្នឹងអញ្ចឹងណាគេក៏បានបិទវានៅខាងក្នុងវិមានហ្នឹងអត់ឲ្យគាត់ចេញតែអ្នកផ្សេងទៀតគឺគេអត់ដឹងទេចំណែកឯអិនហើយនឹងម៉ាដាលីនវិញហ្នឹងនាងក៏ឃើញរោគរឿងប្តីខ្លួនឯងនៅតែចាស់តដែរគាត់ក៏សង្ស័យដែរគេក៏បានដេញតាមប្តីនឹងប្តីហ្នឹងគាត់ក៏បានឡើងតាមចរាយន្តទៅខាងលើវិមានដែរពេលហ្នឹងគាត់ក៏បានជួបជាមួយនឹងអាឆ្កែដ៏ធំទាំងពីរក្បាលហ្នឹងហើយយ៉ាងដឹងស្រាប់ហើយក៏វាដេញគាត់រត់ពេញនៅខាងក្នុងប្រាសាទគាត់ក៏បានរត់រួចពីអាឆ្កែហ្នឹងឡើងទៅដល់កំពូលប្រាសាទហើយវាមានភ្លៀងវាមានអីផងអញ្ចឹងទៅគាត់រកផ្លូវចោលអត់ឃើញទេប៉ុន្តែព្រមហ្នឹងគាត់ក៏បានឃើញច្រកមួយតែច្រកហ្នឹងវាត្រូវឡើងតាមដំបូលគាត់ក៏បានឡើងតាមដំបូលអាសៀតិចតិចអញ្ចឹងណាហើយព្រមហ្នឹងស្រាប់តែប្រពន្ធទាំងពីររបស់គាត់ហ្នឹងស្បោសែកហៅគាត់តែម្ដងហើយយ៉ាងដឹងស្រាប់ហើយព្រមយើងកំពុងតែឡើងលើដំបូលហើយល្អលផងមានភ្លៀងផងអញ្ចឹងទៅក៏ស្រាប់តែគាត់ហ្នឹងធ្លាក់មកអញ្ចឹងទៅតែកជាមួយនឹងអាតោយើងត្រង់ទឹកណាហើយពីរនាក់ហ្នឹងគឺភ័យមែនតែនភ័យនឹងមែនគាត់ភ័យដោយសារតែគាត់ស្រឡាញ់ប្តីរបស់គាត់ទេគឺគាត់ភ័យថាខ្លាចប្តីគាត់ស្លាប់ទៅហ្នឹងអត់មានពីណាគេហ្នឹងជួយជួសជុលរាងកាយជួយតុបតែ
ងជួយលាបរីករាងកាយរបស់គាត់ឡើងវិញអញ្ចឹងណាគាត់ក៏បានសេចប្រាប់ប្តីថាបងឯងនៅសល់អាថ្នាំនឹងអត់បើនៅសល់អាថ្នាំនឹងឆាប់ផឹកទៅហើយភ្លាមនឹងប្តីនឹងក៏បានយកអាថ្នាំនឹងមកមែនហើយគាត់ប៊ីនឹងប្រុងផឹកទៀតឯងក៏ស្រាប់តែអិននឹងគឺនិយាយថាពួកយើងនឹងរស់នៅជាមួយគ្នានឹងជារៀងរហូតហើយគាត់ថាពាក្យថារស់នៅជាមួយគ្នាជារៀងរហូតក៏ធ្វើឲ្យគាត់នឹងរលឹកឡើងវិញតែម្ដងក៏ទៅអត់ផឹកគេអត់ចង់រស់នៅជាមួយនឹងមនុស្សស្រីអញ្ញែអញ្ញៃមនុស្សស្រី38ដូចពីនេះឯងនឹងទេហើយបន្តពីនឹងមកគាត់ក៏និយាយថាអូខេបងលីអូនសម្លាញ់នឹងពីនេះហើយគាត់ក៏បានបោះថ្នាំទៅខាងក្រោមទៅចំណែកតោដែលត្រគាត់ក៏បានធ្លាក់មកដែរតែក៏អត់ទាន់ស្លាប់ព្រៀមៗនឹងទេធ្លាក់ម្ដងនឹងធ្លាក់ម្ដងខាងក្នុងអាងទឹកហើយគាត់ក៏បានព្យាយាមរត់ចេញពីខាងក្នុងវិមាននឹងទៅហើយម៉ែគ្រូហើយនឹងពួកគេនឹងព្យាយាមតែចាប់គាត់នឹងបន្តអត់បានទាន់ពេលវេលានោះទេទាំងពីរនាក់នឹងគឺសោកសៅខ្លាំងមែនទែនគេគេមិនដឹងថាធ្វើយ៉ាងណាជាបន្តទៀតណាប៉ុន្តែរំពេចនឹងគេកណឹកឃើញថាឡើយអត់អីអត់ប្តីនឹងក៏អត់ទៅពួកយើងទាំងពីរនាក់នឹងជួយជួយជួយគ្នាទៅវិញទៅមកបើអាណាគេលបកស្បែកកោនឹងឲ្យមួយទៀតនឹងជួយបិទឲ្យទៅណាលបកស្បែកគូនឹងឲ្យមួយទៀតនឹងជួយលាបឲ្យទៅកាលណាប្លង់មកយើងឃើញថា30ឆ្នាំកន្លងផុតមកនៅខាងក្នុងព្រះវិហារគេកំពុងតែធ្វើពិធីបន់សពឲ្យដុកទ័រអាឡិចនឹងគាត់ក៏រកបានប្រពន្ធមួយទៀតក្នុងអាយុ50ឆ្នាំហើយគាត់បានគេថាមានកូនចំនួន5នាក់ហើយនៅមានកូនច្រើនទៀតហើយគាត់ធ្វើការជាដុកទ័ររបស់គាត់នឹងតដែលទេប៉ុន្តែមិនធ្វើការទៅតន្តទៅនឹងការកែសម្ផស្សទេគេក៏បានរៀបរាប់អំពីគុណសម្បត្តិរបស់គាត់ទន្ទឹមនឹងដែរនឹងពីរនាក់នេះគឺគេមកចូលរួមកម្មវិធីនឹងដែរប៉ុន្តែដោយសារតែពួកគេនឹងរៀងមើលទៅនឹងចរិតពួកគេនឹងអត់សូវត្រូវគ្នាទេហើយដោយសារតែពួកគេនឹងខ្លាចថាខ្លួនឯងអត់ស្អាតអញ្ចឹងណានិយាយទៅនិយាយមកនិយាយឌឺដងហើយព្រមទាំងនិយាយឌឺដងទៅណាពាក្យពេចដែរលោកអាចារ្យគឺគេកោតសរសើរពីជីវិតរបស់ដុកទ័រអាឡិចនឹងអញ្ចឹងណានិយាយទៅនិយាយមកនឹងក៏ស្រាប់តែវាធ្លាក់ mascara ធ្លាក់ mascara អញ្ចឹងទៅពីរនាក់នឹងក៏ថាអត់អីឥឡូវពួកយើងត្រូវចេញទៅខាងក្រៅទៅព្រោះអាម្សៅដែលពួកគេដាក់តាមកាបូបនៅខាងក្នុងឡានហើយចេញមកដល់ខាងក្រៅនឹងក៏ស្រាប់តែពួកគេនោះបើកអាមួកដែលគេគ្របបងចេញមកទៅគឺអាក្រក់ខ្លាំងមែនទែនតែម្ដងណាព្រោះមានពីណាគេនឹងជួយលាបឲ្យពួកគេនឹងជាបន្តទៀតទេហើយបន្តពីនោះមកនឹងពួកគេទាំងពីរនាក់នឹងចាស់ហើយអាក្រក់អញ្ចឹងគឺនៅតែឆ្លោះគ្នាដដែលចិត្តដដែលនឹងឯងនៅតែមានអាកំណត់ឈ្នះនេះចំណាយនឹងទីគ្នាដដែលអញ្ចឹងភ្លាមភ្លាមនឹងក៏ស្រាប់តែអឺននោះនឹងគឺនាងតាក់ជើងជាមួយនឹងកំប៉ុងស្ប្រាយមួយហើយប៊ីងធ្លាក់ទៅខាងក្រោមហើយម៉ាដាលីនគឺគាត់ឃើញអញ្ចឹងគឺគាត់សប្បាយចិត្តណាស់គាត់ជួយពួកម៉ាក់គាត់ទេហើយអឺននោះឃើញអញ្ចឹងក៏ស្រាប់តែចាប់ដៃទាំងពីរនាក់នឹងដួសធ្លាក់មកពីលើចដាននឹងដាច់ដៃដាច់ជើងដាច់ក្បាលដូចជាម៉ាឡាកាំងឬក៏ដូចជាសាកសពដែលគេកិនបំបាយអញ្ចឹងណាតែរឿងនៃការស្ប្រាយមួយទៀតនឹងគឺពួកគាត់អត់ស្លាប់នោះទេព្រោះឆ្នាំនេះវាគឺឆ្នាំជីវិតអមតៈបណ្ដាគាត់ថារស់នៅរុករៀងយ៉ាងម៉េចនឹងគឺយើងអត់ដឹងនោះទេហើយសាច់រឿង Death Become Her នឹងក៏ចាប់ដោយសង្ខេបតែប៉ុណ្ណឹងទៅជាចុងក្រោយសាច់រឿងនឹងវាបានប្រាប់យើងថានៅលើផែនដីនេះគឺគ្មានឆ្នាំអ្វីដែលជាជីវិតអមតៈនោះទេហើយឲ្យរស់នៅនឹងចេះស្រឡាញ់គ្នាទៅហើយកុំចង់រស់នៅយូរពេកព្រោះរស់នៅយូរពេកទៅមានរឿងសាំញ៉ាំមានរឿងស្មុគស្មាញឬក៏មានរឿងដែលមិនសប្បាយសប្បាយជាច្រើននឹងដូច្នេះពេលវេលាដែលយើងមានជាមួយគ្នានឹងគឺចេះគេហៅថាចេះបង្កភាពរីករាយនឹងត្រូវចេះស្រឡាញ់គ្នាបានច្រើនច្រើនហើយបើសិនជាមាននិយាយទៅវាលួខ្វះការត្រមការណាមួយក៏មកកែប្រកាន់អីជាចុងក្រោយក៏ព្រិចចុច Subscribe ដាក់រុកណយប៉ុកតែមិនសម្រាប់រឿងស៊ីតយោជម្រាបលាបាយបាយ